ហើយបងធំ4 10 20ឆ្នាំថាគប់ក៏ចូលញយប៉ែតក៏ចូលញយនិយាយទៅរសជាតិស្គាល់អីកាប់ចាក់វៃគ្នាទាំងញយដេកប៉ែតទាំងញយហើយដល់កែខ្លួនកែអីបានបងទៅជាមនុស្សល្អសម្រាប់ពុកម៉ែសម្រាប់សង្គមបានម្ដងថាជីវិតនេះវាឆ្អែតឆ្អន់ការធ្វើបងធំសន្យាឈប់ធ្វើបងធំទៅតែថ្ងៃនោះថាប្រជុំប្រជុំមកចង់ស៊ីប្រហុកត្រៀមប្រហុកទឹកឲ្យវាដងនេះណាទៅពេលថតមួយទៅនោះនេះម៉ែអឺពេលម៉ែអីចូលយកអាក់អាក់ផតអាពេលមកកែសាទៅកែហិចមកអឺចំកែបែបហ្នឹងតែប្រាប់មិនតែទីបោះតែឡើយអេមួយតែមួយថាយើងទៅមកពីអីមកឯងនេះមកនេះកាយទៅមុខអីបងអើយអាចិតទៅឃ្លីប្រហុកវិញទៅឃ្លីទៅតែលេងចង់ស៊ីប្រហុកអីអ្នកប្រហុកស៊ីអឡៃណេះប្រហុកមិនថាឆ្ងាញ់អើកុំឈឹមស៊ីមុនអញហ៎ទេបងឯងបងខ្ញុំស៊ីមុនទៅយីអញបជាស៊ីអញមកឯងហ៎ខ្ញុំស៊ីឯងស៊ីមុនទៅអញស៊ីទៅអញទៅស៊ីមុនទៅទៅមកស៊ីមុនខ្ញុំទៅទៅចុះមិពីនេះមុនវាថាចង់ស៊ីប្រហុកពេលយកប្រហុកបើ
រួចចឡើងចឡើងចឡើងសរសៃចង់ផឹកស្ទីងទេយ៉ាងផកវាឈ្ងុយសមឈ្ងាញ់ស៊ីទេតែស៊ីឡើងមិនឆ្ងាញ់អើអូនណែអាផឹកស្ទីងហើយឆ្ងាញ់ជាងបាទបណ្ណៃយមួយមកអេបណ្ណៃបានមកបណ្ណៃយមួយទៅអានេះចំណៃឲ្យមួយតែមកកំប៉ុង2នាក់ថាច្រើនពេកយ៉ាត់ញ៉ាំអីទៅថាច្រើនអស់ចប់ដែរមកអូនដាក់តកអស់ទៅអូនដាក់មកមកកចូលមួយអងអើកូនងាយធំធំហ្នឹងខ្ញុំអែមកបាយបងបាយងាយទៅណីខ្ញុំមួយចឹងទៅងាយងាយមកមុតណាមុតmai học chương trình ngon quá nào con bài đi ơ được chỉ là tha mai khiêu với mình mai khiêu cũng nghe ngon đấy à còn chưa từ mười tiếng á ê sổ phiêu mai nhồng chưa u xong chúng nhồng mình mình tập phong mùi tê mai anh chị bạn ta ơi mình bạch tập phong bạch mà bao nhồng bao nhồng từ mơ mai nhồng thương mình nhồng mong mình chồng àបងខ្ញុំមកទៅមើលម៉ៃណាមិញខ្ញុំនៅខ្ញុំកាច់សបាយស្ងើយមែនកាច់ហ្នឹងមកមិនបាច់មកបោកខ្ញុំទេតែខ្ញុំឈប់ស៊ីវទៅបានប្រណាលោកងូភូមិនឹងលូឡាលូឡាមិញគន់ទៅមកប្រាប់ទេបើខ្មួយឯងជឿមជឿខ្មួយឯងទៅមើលនៅទីទៅម៉ៃខ្មួយឯងក្អកឈាមជិតស្លាប់ហើយបើខ្មួយជឿមិញទៅសិនអឺតិចមែនតើអូយម៉ែយើងមិនងាយងាប់ទេថ្ងៃមុនឃើញនៅមិញមកនិយាយមិញធ្វើដូចភ័យភ័យតិចមែនអ្ហាមិនអីទេតែម៉ែសុខភាពល្អដែរទេតែគាត់ធ្វើភ័យភ័យមកចាមិញអីតែកុំគិតច្រើនមិញមានរឿងអីអត់ខុសទេមកហៅបងហៅបងណាយមែនហ៎បងណាយឈឺហើយអីមែនក្អាយយ៉ាពូមែនហើយបងនឹងគ្រូទៅមើលម៉ែវិញហើយបងចុំមែនទៅបងអើទៀតមានស្រីថ្មី
ានឃើញខ្លួនហើយชื่อคลังมานี่ดิมาแม่ก็มันนองให้มันเต้จ้าม่ายม่ายมันตะนองเต้ปิ้งก็แต่มันลงม่ายสลับก็มันสลับม่ายนะก็นะม่ายม่ายจังบันดำก้นจะเลือกจังกระทาកូនត្រូវមើលថែប្អូនផងកូនចាំម៉ែចាំកូនត្រូវចាំសុភាសិតអ៊ុំឃ្លីថាចង្កឹះមួយគេកាត់បាក់ចង្កឹះមួយបាច់គេកាត់មិនបាក់ទេណាកូនចូលចាំណាកូនណាចាំម៉ែម៉ែខ្ញុំទីដឹងខ្ញុំជឿ
មួយអីនេះគឺចាំស្គាល់នំទៅអោះសុំទៅបានហើយនឹងជាងអោះមកទៅមកអបត្រូវព្រះសង្ឃទាំងអស់គ្នាតោះឥឡូវយើងសួរទៅមិញបងកណាថ្វាយអង្គមកណាមានចម្ងល់ចង់សួររបងមួយពរចម្រើនពរញោមតើញោមមានចម្ងល់អីដែរដែលចង់សួរអាត្មាពរអាចសួរបានពរកណារបស់កណាមានចម្ងល់មួយថាពេលកណាដែលសែនពងសែនភ្នោម៉ែហ៎អឺមានមីងមួយហ្នឹងគាត់ប្រសាញ់ចឹងចឹងដូចឈួតកូនហ្នឹងណាងាប់ហើយហីមីងហ្នឹងគាត់យកច្បាំងឲ្យកូនហ្នឹងស៊ីហ្នឹងមីងហ្នឹងដូចឈួតខ្ញុំកណាកំពុងតែសែនសែនហ្នឹងនៅមុខភ្នោម៉ែក៏ខ្ញុំបានថែគាត់ហើយគាត់ក៏បានថែខ្ញុំវិញមីងហ្នឹងក៏គាត់បានឲ្យថែខ្ញុំពីរនាក់ថាដូចឈួតម៉ែស្លាប់ហើយហូបមិនបានតរតែយកទៅឲ្យព្រះសង្ឃនិងអ្នកមានសិលទៅហូបបានវិញកណាថ្វាយអង្គមលោកបងកណាបានថាឲ្យក្មួយទាំងពីរអ្នកនោះមែនក្មួយទាំងពីរអ្នកនោះមិនជឿខ្ញុំកណាតើបយើងទាំង3នាក់កើតរឿងឆ្លោះគ្នាហើយក៏មកសួរបោសកចប្រាក់ពោដល់អ្នកពីរប្រពទាំង1ទាំង2ក៏សុខវត្តពុតជាល្អមែនតើក៏ដោយអ្នកមីងប្រកតែមួយមានការជួបប្រកាច់គ្នាយកមកសួរប្រសងចឹងគឺជារឿងដែលត្រឹមត្រូវហើយបើបើនិយាយដោយតាមសច្ចភាពតាមភាពត្រឹមត្រូវនៅក្នុងព្រះពុទ្ធសាសនាយើងគឺការសែនព្រេនដូចមួយទាំងពីរធ្វើហ្នឹងគឺបាត់បានទៅដល់មេត្តារបស់មួយដែលបានចែកឋានទេពីព្រោះបើយើងតាមកូពីនៅក្នុងព្រះពុទ្ធសាសនាគឺទៀនដែលអាចសម្រេចទៅដល់ពពួកញាតិដែលបានបែកបាក់រូបរាងកាយអំពីលោកនោះទៅគឺមាន3យ៉ាងទី1ខ្មួយខ្មួយក៏បីធ្វើនៅចក្ខុហើយយកទៅប្រកេតប្រសងឬក៏ទៅជូនអ្នកមានសិលហើយនឹងទី2ហ្នឹងគឺក៏បីអត់ទឹះនៅចំណែកកោការមហាកុសលហ្នឹងចែកជូនទៅដល់បុព្វការីជនរបស់ខ្មួយទាំងអស់នោះតែបានបាច់បាក់រុករាងកាយអំពីលោកនោះទៅហើយណាហើយនឹងទី3គឺគួយ
ទី3គឺគាត់ពោគឺគាត់ក៏បីពោទទួលនៅផលានិសង្ឃនោះដោយខ្លួនឯងដោយមួយបានអត់ទៅហើយចឹងទេគាត់ត្រូវពោទទួលដោយខ្លួនឯងទៅបានចឹងត្រូវប្រកបដោយអង្គទាំង3ហ្នឹងទៅបានក៏ទៅបានចឹងអ្នកពេចគាត់ថាហ្នឹងគឺត្រូវហើយពីព្រោះគាត់ជាពុទ្ធសាសនិកគាត់ជាអ្នកចេះដឹងអំពីទ្រឹស្ដីកម្មផលខ្លះដែរហើយអាត្មាភាពក៏មិនហាមគាត់អត់មួយទាំងពីរដែរពីព្រោះការធ្វើបែបនេះវាប្រែខ្លាយទៅជាទម្រៀបទម្លាប់ប្រពៃណីរបស់ខ្មែរយើងទៅហើយបើអញ្ចឹងបើធ្វើក៏ធ្វើទៅមិនធ្វើក៏មិនអីដែរប៉ុន្តែគាត់ទៅបញ្ជាក់ថានៅក្នុងពុទ្ធសាសនាគឺព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងបើយ៉ាងច្បាស់ណាស់ថាការធ្វើបែបហ្នឹងมันអាចសម្រេចផលទៅដល់ពពួកញាតិដែលបានបែកបាក់រូបរាងកាយអំពីលោកហ្នឹងទេបើអញ្ចឹងសូមអើប្អូនទាំងពីរប្រពៃអ្នកពេជ្រហ្នឹងជ្រាបព្រោះជ្រាបថាមិនអាចបានទេកណារបស់ពីររឿងកូនអកតញ្ញូដែលលោកអ្នកនាងទាំងអស់គ្នាបានតាមដានកន្លងមកនេះក៏សន្មតថាចប់តែប៉ុណ្ណាឯងបាទមានកំហុសខុសឆ្គងត្រង់ណាសូមមេត្តាខន្តីអភ័យទោសដល់ក្រុមការងាររបស់យើងខ្ញុំផងនេះគ្រាន់តែជាការសម្ដែងដើម្បីដាស់សតិអារម្មណ៍ដល់បងប្អូនប្រជាពលរដ្ឋខ្មែរមួយចំនួនដែលលង់ដែលជឿជាក់ទៅនឹងការសែនព្រេនងប់ងល់ដោយខ្វះការពិចារណាតែប៉ុណ្ណោះសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់យើងខ្ញុំសូមជូនពរឲ្យមានសុខភាពល្អនិងរកស៊ីមានបាន